ជម្រាបសួរពុកម៉ែបងអូនទាំងអស់គ្នាចា៎ថ្ងៃនេះជួបនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយជាមួយនឹងការស្លមជូរល្ហុងបងអូនចា៎ដូច្នេះយើងទៅមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាចា៎ទី1មានត្រីត្រីក្រាញ់ត្រីចង្វាក្តាមចា៎ល្ហុងបន្តមកទៀតមានប្រហុក ស្ករសត្រួយអំពិលម្រះព្រៅខ្ទឹមសម្ទេសហើយនឹងប៊ីចេងបងអូនចាគ្រឿងផ្សំរបស់យើងមានតែប៉ុណ្្នឹងទេដូច្នេះយើងទៅមើលវិធីធ្វើទាំងអស់គ្នាចាជាដំបូងយើងដាំទឹកឲ្យពុះបន្ទាប់មកទៀតយើងដាក់ខ្ទឹមសហើយនឹងម្ទេសបងអូនដើម្បីឲ្យវា កាត់ឆ្អាបហើយមានក្លិនឈ្ងុយអញ្ចឹងណាបងអូនចាបន្តមកទៀតយើងជ្រុំជាមួយនឹងប្រហុករបស់យើងចាមកទៅរៀងផុយសេះហើយយើងក៏ដួសវាចេញបងអូនយកឆ្អឹងចេញចាបន្តមកទៀតយើងដាក់ជាមួយនឹងត្រួយអំពិលបន្តិចដើម្បីឲ្យវាមានជាតិជូរអញ្ចឹងណាបងអូនចាហើយវាទឹកវាពណ៌វាស្អាតអីចឹងណាបងអូន ចាំបន្តមកទៀតយើងដាក់ជាមួយនឹងត្រីក្រាញ់ចាដាក់ត្រួយអំពិលមុនអញ្ចឹងត្រីរបស់យើងវារឹងសាច់ល្អវាអត់បែកអីចឹងហ្នឹងណាបងអូនចាបងអូននេះខ្ញុំក៏បន្ថែមជាមួយនឹងអុសបន្តិចផងដែរព្រោះអីអុសរបស់យើងរៀងរត់អញ្ចឹងណាបងអូនចាបន្តមកទៀតនេះខ្ញុំដាក់ជាមួយនឹងប៊ីចេង ចាបន្តមកទៀតនេះខ្ញុំដាក់ជាមួយនឹងស្ករសចារួចហើយយើងដាក់ជាមួយនឹងល្ហុងរបស់យើងបងអូនចាល្ហុងហ្នឹងនេះខ្ញុំសាប់បងអូនដល់ពេលចឹងទៅឲ្យវាចូលជាតិគ្នាអញ្ចឹងណាបងអូនលតឹងកាត់ជាមូលក៏បានអីក៏បានតាមចំណង់ចំណូលចិត្ត បន្តមកទៀតយើងដាក់ជាមួយនឹងក្តាមនិងកូនត្រីបងអូនម្ហូបនេះនេះខ្ញុំអត់ចំណាយលុយទេដោយសារម្ហូបត្រីនិងក្តាមឯនឹងកូនត្រីនិងសត្វតាចូលត្រួយអញ្ចឹងណាបងអូនហើយល្ហុងនៅផ្ទះអីអញ្ចឹងណាបងអូនចាបន្តមកទៀតយើងដាក់ជាមួយនឹងត្រួយអំពិលបន្ថែមពណ៌វាកាន់តែស្អាតអញ្ចឹងណាបងអូនចាបន្តមកទៀតយើងដាក់ជាមួយនឹងម្រះព្រៅ ចាមកហូបជើងរួយរាល់ហើយបងអូនងាយងាយមែនតើហើយឆ្ងាញ់ទៀតហើយអត់មានអីចំណាយច្រើនអស់លុយអីច្រើនទេបងអូនចានេះមើលនៅក្នុងចានទៅបងអូនគឺទំនងញ៉ាំមែនតើចាជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការទស្សនានិងគាំទ្រ Channel នេះខ្ញុំហើយបងអូនកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ